បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនទេសនាជាមួយនឹងព័ត៌មាននៅក្នុងប្រទេសថៃបច្ចុប្បន្ននេះគឺជាគម្រប់បាក់ខួប3ឆ្នាំរបស់អលោកប៉ដែលភរិយានឹងកូនស្រីបាននាំគ្នាទៅធ្វើបុណ្យបាននៅឯវត្តឧទ្ទិសកុសលដល់វិញ្ញាណខន្ធលោកផងដែរបាទថៃបើគិតមកដល់នៅពេលនេះត្រាសំដាយដែលមានប្រជាប្រិយភាពប្រចាំប្រទេសថៃលោកប៉ត្រូវបានស្លាប់ទៅចោលគ្រួសារនឹងភរិយាទីស្រឡាញ់ដែលបន្សល់ទៅកូនស្រីឲ្យនឹងកំព្រារយៈពេល3ឆ្នាំហើយជាមួយគ្នានេះដែរភរិយានឹងកូនស្រីព្រមទាំងអ្នកគ្រប់គ្រងជាច្រើនរបស់តារាប្រុសរូបនេះក៏មិនភ្លេចធ្វើពិធីបុណ្យគម្រប់ខួប3ឆ្នាំដើម្បីឧទ្ទិសកុសលជូនទៅដល់លោកនោះទេបាទចឹងគឺបានធ្វើជាស្ដែងការពីម្សិលមិញនេះគ្រូសាលោកនិងអ្នកគ្រប់គ្រងទាំងអស់បានជួបជុំធ្វើបាយសម្លយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅឯវត្តផងដែរទន្ទឹមនឹងនេះដែរយើងឃើញថាពិធីរៀបចំគម្រប់ខួប3ឆ្នាំរបស់តារារូបនេះក៏នៅតែធ្វើឲ្យមហាជនជាច្រើននៅតែនឹកនានិងស្ដាយអាណិតដល់គ្រូសាលោកយ៉ាងខ្លាំងក្នុងការបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់យ៉ាងឆាប់រហ័សនេះគូរំលឹកផងដែរថាតារាប្រុសលោកប៉បានស្លាប់បាត់បង់ជីវិតដោយសារតែជំងឺរ៉ាំរ៉ៃជាច្រើនមុខបើគិតមកដល់ពេលនេះគឺរយៈពេល3ឆ្នាំមកហើយហើយតម្រូវឲ្យបាទអ្នកនាងបូវណ្ដាភរិយាកំសត់ទ្រាំរនៅជាមេគ្រូសានឹងចិញ្ចឹមកូនស្រីតែម្នាក់ឯងយ៉ាងដូច្នេះបាទនេះគឺជាទិដ្ឋភាពនៅក្នុងពិធីបុណ្យឧទ្ទិសកុសលឲ្យវិញ្ញាណក្ខន្ធលោកពផងដែរជាមួយនឹងកូនស្រីហើយនឹងបាទអ្នកនាងបូវណ្ដាអាទោះបីជាពេលនេះគឺថ្មីបើគឺរយៈពេល3ឆ្នាំហើយសម្រាប់បាទការធ្វើបុណ្យហើយក៏ដូចជាមានអ្នកគ្រប់គ្រងជាច្រើនគឺបានបាទទៅចូលរួមផងដែរហើយនេះគឺជាការសំពះទៅកាន់បាទវិញ្ញាណក្ខន្ធបាទលោកប៉ជាមួយនឹងកូនស្រីដ៏គួរឲ្យស្រឡាញ់ទុកឲ្យកូនស្រីនៅកំព្រាលោកឪពុកផងដែរហើយភរិយាបាទដើរតួជាអ្នកម្ដាយនិងលោកឪពុកផងដែរបាទរយៈពេល3ឆ្នាំហើយមកដល់បច្ចុប្បន្ននេះបាទនេះគឺជាបាទអភិណោរបស់លោកប៉ផងដែរហើយបានមកដល់របស់កន្លែងដែលតម្កល់ធាតុរបស់លោកបាទជាមួយនឹងកូនស្រីនិងអ្នកនាងបូវណ្ដាផងដែរអានក្នុងនោះក៏មានមហាជនជាច្រើនក៏បានចូលរួមហើយនឹងអនិតសោត្រដល់តារាដែលនៅក្នុងឌួងចិត្តបាទពួកគាត់ផងដែរបាទនេះគឺសុទ្ធសឹងតែជាแฟนๆបាទអញ្ចឹងអពែនៗលោកប៉ផងដែរគឺបានទៅចូលរួមនៅក្នុងពិធីបាទការធ្វើបុណ្យរយៈពេល3ឆ្នាំសម្រាប់គម្រប់ខួបរបស់លោកដែលបានលាចាកប្រពន្ធនិងកូនផងដែរទោះបីជាគាត់បានឃ្លាតឆ្ងាយពីទស្សនិកជនរយៈពេល3ឆ្នាំក៏ពិតមែនតែមហាជនមួយចំនួនក៏ដូចជាแฟนៗនៅតែគាំទ្រជាមួយនឹងលោកប៉ហើយនឹងកូនស្រីបន្ទាប់ពីកូនស្រីបានសម្រេចចិត្តចូលសិល្បៈហើយអ្នកគាំទ្រនៅតែលើកទឹកចិត្តដល់ពួកគាត់ផងដែរបាទនេះគឺជារូបភាពបាទផ្ទាំង background របស់លោកផងដែរបាទនេះគឺជាកន្លែងបាទតម្កល់ធាតុរបស់លោកហើយក៏ដូចជាការអប្រុបទីវិញ្ញាណក្ខន្ធឧទ្ទិសកុសលបាទមានបាយសឡទៅដល់លោកផងដែរបាទនេះគឺជាទិដ្ឋភាពនៅក្នុងពិធីបុណ្យដែលភរិយារបស់លោកនិងកូនស្រីនិងបាទគ្រួសារក៏ដូចជាបាទអ្នកគ្រប់គ្រងរបស់លោកប៉គឺបានទៅកន្លែងនោះផងដែរអត់ទុបីជាយ៉ាងណាប្រពន្ធរបស់លោកប៉នៅតែមើលថែកូនស្រីឲ្យធំពេញវ័យផងដែរហើយគាត់គឺនៅតែស្រឡាញ់លោកប៉ទោះបីជាលោកប៉ឃ្លាតឆ្ងាយរយៈពេល3ឆ្នាំណាក៏ដោយហើយគាត់មិនបាទយកស្វាមីក្រោយនោះទេបាទដោយសារតែនាងគឺស្រឡាញ់បាទលោកប៉ហើយនឹងកូនស្រីអញ្ចឹងការគិតក៏ដូចជាការយកស្វាមីក្រោយគឺគាត់មិនគិតនោះទេ
តាក់ទងជាមួយនឹងពិធីគម្រប់ខួប3ឆ្នាំដែលព្រះយានកូនស្រីបាននាំគ្នាទៅធ្វើបុណ្យឧទ្ទិសកុសលដល់វិញ្ញាណខណ្ឌលោកពខ្ញុំសូមបញ្ចប់ផងដែរនឹងទេសនាជាមួយនឹងព័ត៌មានតាក់ទងជាមួយនឹងលោកម៉ាក់ភីងនិងគីមរីបាទមកដល់បច្ចុប្បន្ននេះពួកគាត់បានដឹកដៃគ្នាទៅបរិច្ចាគឈាមយ៉ាងផ្អែមល្ហែមបាទថៃឡែនតារាសម្ដែងលោកម៉ាក់ភីងនិងគីមម៉ៃគីមរីគឺជាគូស្នេហ៍ដែលមហាជនចាត់ទុកថាជាគូស្នេហ៍ផ្អែមល្ហែមក្នុងចំណោមគូស្នេហ៍តារាថៃដោយសារតែស្រឡាញ់និងការយកចិត្តទុកដាក់ចំពោះគ្នាទៅវិញទៅមកដូចកាលពីថ្មីៗនេះទាំងម៉ាក់និងគីមបានដឹកដៃត្រសងទៅបរិច្ចាគឈាមទៅវើនេះมันអាចកាត់បាហាមចិត្តអ្នកគ្រប់គ្រងមិនឲ្យច្រណែននឹងក្តីស្នេហ៍និងភាពផ្អែមល្ហែមស្អិតរមួលរបស់អ្នកទាំងពីរបានឡើយម្យ៉ាងវិញទៀតនេះជាសកម្មភាពមនុស្សធម៌មួយសម្រាប់សង្គមពិសេសគឺអាចជួយអ្នកដែលត្រូវការឈាមជាចាំបាច់ដើម្បីបន្តជីវិតរស់នៅផងដែរបាទចឹងបាទឃើញគាត់ផ្អែមល្ហែមខ្លាំងមែនទែនជាមួយនឹងគីមម៉ៃគីមរីហើយជាមួយនឹងលោកម៉ាក់ភីងគឺគាត់បានដឹកដៃគ្នាគឺទៅបរិច្ចាគឈាមនៅឯមន្ទីរពេទ្យមួយកន្លែងផងដែរដើម្បីជួយបរិច្ចាគទៅដល់បាទប្រជាពលរដ្ឋក៏ដូចជាអ្នកដែលត្រូវការឈាមនិងត្រូវការជីវិតរស់នៅផងដែរហើយពួកគាត់បានដឹកដៃគ្នាទៅបរិច្ចាគនៅមន្ទីរពេទ្យមួយកន្លែងផងដែរហើយដែលធ្វើឲ្យបាទទស្សនិកជនក៏ដូចជាអ្នកគ្រប់គ្រងពិតជាសរសើរជាមួយនឹងបាទគូស្នេហ៍មគូនេះខ្លាំងមែនទែនបាទគ្រប់ជំហានពិតជាស្វីតខ្លាំងមែនទែនហើយជាផ្សេងបាទគីមនិងម៉ាក់បានដឹកដៃគ្នាទៅកាន់មន្ទីរពេទ្យដើម្បីធ្វើរឿងដ៏អស្ចារ្យមួយនេះហើយក៏ដូចជាแฟนៗពិតជាសប្បាយចិត្តខ្លាំងមែនទែនបន្ទាប់ពីពួកគាត់បានដឹកដៃគ្នាយ៉ាងសប្បាយរីករាយក៏ដូចជាការបរិច្ចាគឈាមទាំងពីរអ្នកផងដែរដើម្បីជួយដល់មនុស្សដែលគាត់បាក់ខ្វះខាតក៏ដូចជាត្រូវការឈាមជាបន្តផងដែរនៅឯមន្ទីរពេទ្យនៅទីក្រុងបាងកកផងដែរបាទនេះគឺជារូបភាពក៏ដូចជាការបង្ហោះរបស់កញ្ញាគីមរីផងដែរបាទអញ្ចឹងពិតជាទទួលបានការអពេញចិត្តនិងស្រឡាញ់យ៉ាងច្រើនពីទស្សនិកជនដោយសារតែគាត់បានធ្វើរឿងដ៏ល្អមួយគឺការទៅបរិច្ចាគឈាមជាមួយនឹងលោកម៉ាក់ភីងតែជាគូស្នេហ៍របស់កញ្ញាផងដែរដែលស្រឡាញ់គ្នារយៈពេលជាច្រើនឆ្នាំមកហើយហើយការបកស្រាយរឿងអភិភិយវិញគីមរីគឺបាននិយាយហើយគឺនឹងចាំរយៈពេលបាទគឺ2-3ឆ្នាំទៀតគាត់នឹងគិតគូរដល់បាទពិធីមង្គលការជាមួយនឹងលោកម៉ាក់ភីងផងដែរបច្ចុប្បន្ននេះអ្នកទាំងពីរក៏ពុំតែបាទរុកលួយដើម្បីទុកទៅថ្ងៃខាងមុខផងដែរបាទសម្រាប់ថ្ងៃពិធីមង្គលការរបស់អ្នកទាំងពីរអញ្ចឹងពិតជាល្អខ្លាំងមែនទែនជាមួយនឹងបាក់គម្រោងបរិបការរបស់គីមរីនិងម៉ាក់ភីផងដែរតែបច្ចុប្បន្ននេះពួកគាត់កំពុងតែខិតខំមកធ្វើការងារទាំងយប់ទាំងថ្ងៃដើម្បីយកលុយក៏ដូចជាបាទតាក់ទងជាមួយនឹងកញ្ញាគីមរីនិងលោកម៉ាក់ភីងបានដឹកដៃគ្នាទៅបរិច្ចាគឈាមយ៉ាងផ្អែមល្ហែមខ្ញុំសូមបញ្ចប់ផងដែរយើងទេសនាជាមួយនឹងព័ត៌មានតាក់ទងជាមួយនឹងគូស្នេហ៍ម៉ាដូណានិងសង្សារនៅយុគថ្ងៃដែលបាទលោកនីរតនាគាត់បានបារីបកលការហើយការទទួលបាច់ការនោះគឺបាទលោកម៉ាដូណាទៅវិញបាទយើងទេសនាជាមួយនឹងព័ត៌មានតារាទាំងអស់គ្នាកាលពីសយនេះតារាពហុជំនាញលោកម៉ារណាដែលធ្វើគ្រប់គ្នាជាបាយយ៉ាងខ្លាំងមែនទែននៅពេលដែលឃើញលោកបានធ្វើរឿងមួយនៅក្នុងកម្មវិធីមង្គលការរបស់តារាចម្រៀងប្រចាំផលកម្មរស្មីហងមាលោកនីរតនានៅក្នុងនោះដែររឿងដែលធ្វើឲ្យគ្រប់គ្នាជាផ្អានោះគឺលោកម៉ារណាគឺជាមនុស្សតែម្នាក់គត់ដែលបានចាប់បានបាច់ការពិសេសពីកូនក្រមុំនិងកូនកំឡោះកាលពីយប់មិញយ៉ាងមិញក្រោយពីបានចាប់បាច់ការរួចមហាជនបាននឹកដល់ឬពិសេសមួយដែលជាជំនឿរបស់បរទេសថាក្រោយពីបានចាប់ដៃបាទបាច់ផ្កាមួយបាច់នេះលោកម៉ារណានឹងអាចមានដំណឹងល្អឆាប់ឆាប់ជាមួយនឹងសង្សាររបស់ខ្លួនជាជាមិនខាន់នោះទេព្រោះថាបាច់ផ្កានេះតំណាងឲ្យអ្នករៀបការបន្ទាប់គួររំលឹកផងដែរថាការពីពិធីមង្គលការរបស់កម្ពុជាចម្រៀងសិគុននីសា
ลูกนิรัตนาคือจะเนี่ยจับบานบักกะไกรโมกลูกก็มีน้ำหนักอ๋อช่วยหนึ่งเทียร์จะบอกลวนไอ้กระโดดเชี่ยวปัจจุบันนี้นิรัตนาบานบอกบักกะช่วยหนึ่งเทียร์จะก็บานจับคือลูกมารณะจะเนี่ยตัวบานไอ้บรรทออปีตัวบานให้บ่าปีนี้ព្រមិតយុលងណែជាមួយនឹងព័ត៌មានតកតងជាមួយនឹងលោកម៉ារណាពួកគាត់នឹងចិត្តមកដល់បាទថ្ងៃមានដំណឹងល្អជាមួយនឹងសង្សាររបស់គាត់ដែលជាប្រុសដូចគ្នាផងដែរអតកតងជាមួយនឹងព័ត៌មានលោកម៉ារណាបានចាប់បានបាច់ការក្នុងពិធីមង្គលការរបស់លោកនីរតនាខ្ញុំសូមបញ្ចប់ផងដែរ